ខ្ញុំចង់ជម្រាបទៅបងប្អូនដែលនៅទីនេះឲ្យបានច្បាស់ថានៅពេលដែលបងប្អូនឬមកកាន់កន្លែងនេះអ្នកដឹកជញ្ជូនគឺបកគលភារកិច្ចឲ្យយោននៅភូមិទី2និងកងពលធំទី2ជួយដឹកជញ្ជូនបើភូមិទី4និងកងពលធំទី2ជួយដឹកជញ្ជូនបើអ្នកទាំងនឹងមិនទៅដឹកជញ្ជូនទេបងប្អូនកុំអាលមកខុសលក្ខខណ្ឌដែលនាយករដ្ឋមន្ត្រីបានបញ្ជាឲ្យពួកគាត់ទៅទទួលជួយដឹកជញ្ជូនមកដើម្បីសម្រាលការលំបាករបស់បងប្អូនអានឹងចំណុចទី1ចំណុចទី2ផ្នែកការធ្វើដីគឺបកគលឲ្យឧត្តមសេនីយ៍ខេងសមិទ្ធត្រូវធ្វើដីឲ្យបានស្អាតទៅអាពីរហ្នឹងទៅភ្ជាប់គ្នាព្រោះខ្ញុំអត់ចង់ឲ្យអត់ចង់ឃើញតែម្ដងហើយក៏មិនយល់ស្របជាមួយនឹងការដឹកបងប្អូនយកមកចាក់ចោលកន្លែងនេះដីមិនតាន់បានពង្រាបកន្លែងខ្លះនៅសល់គល់ឈើនៅឡើយអញ្ចឹងខ្ញុំចង់ឲ្យសម្អាតទីកន្លែងដែលត្រូវធ្វើផ្ទះក្របដីរបស់យើងឲ្យបានរួចរាល់ស្មើគ្នាដីរួចហើយគឺត្រូវដឹកជញ្ជូនមកអញ្ចឹងបើដីមិនតាន់រួចទេបងប្អូនក៏កម្អាលមកដែរហើយបើគ្មានអ្នកណាទៅដឹកទេបងប្អូនក៏កម្អាលចេញអាហ្នឹងនិយាយគ្នាអញ្ចឹងឲ្យចេះទៀមទាឲ្យចេះទៀមទាហើយត្រូវទទួលយកការអនុវត្តបទវិជាហើយអាការពង្រាបដីទៅអស់ថ្លៃណាប៉ុន្តែនេះជាការសម្រួលឲ្យបងប្អូនដើម្បីឲ្យបងប្អូនអាចនឹងមានលទ្ធភាពក្នុងការមកកាន់ទីនេះដោយរដ្ឋទទួលខុសត្រូវទៅលើការពង្រាបដីជូនហើយក៏ទៅពង្រាបឲ្យបានល្អបើទៅចាក់បំពេញយ៉ាងម៉េចទៅជីកស្រះអីយកដីចាក់បំពេញទៅណាមនេះចាក់អានឹងចំណាយច្រើនបន្តិចក៏ប៉ុន្តែវាត្រូវទៅធ្វើដើម្បីសម្រាប់ការលំបាករបស់ប្រជាពលរដ្ឋរបស់យើងហើយរបៀបធ្វើយ៉ាងម៉េចពោះជាងផ្លូវឬទៀបជាងផ្លូវយ៉ាងម៉េចអីយ៉ាងម៉េចដើម្បីព្រោះហ្នឹងហៅថារចនាសម្ព័ន្ធពាក់ព័ន្ធគ្នាបើលើកអនុកកពោះផ្លូវវាទៀបវាលេចជាផ្លូវណាអញ្ចឹងត្រូវរៀបចំរបៀបយ៉ាងម៉េចដើម្បីឲ្យសម្រួលអំពីបញ្ហាចំណុចនេះត្រូវចាំហើយបងប្អូនយើងដែលមកទីនេះត្រូវចាំនៅកន្លែងហ្នឹងចេះទៀមទាឥឡូវលោកក្មួយឯងឲ្យខ្ញុំទៅធ្វើម៉េចបើដីអត់តាន់ទាំងណែពង្រាបផងណានៅសល់គល់ពេញតំណងហើយនៅកលុកពេញហ្នឹងឲ្យខ្ញុំទៅម៉េចណាអាហ្នឹងគឺលើខេត្តផលអញ្ចឹងហើយមួយទៀតថាមិនក៏ប្រងចាញ់ហើយចុះបើមិនមកដឹកខ្ញុំឲ្យខ្ញុំចាញ់ធ្វើម៉េចនិយាយគ្នាចឹងណានិយាយក្នុងនាមជាបងជាប្អូនជាឪជាកូនណាទៅជិះជិះវិញគូចនាំទៅសម្រាប់ចឹងបាទចឹងអានឹងសូមបញ្ជាក់ប៉ុន្តែក៏សូមបញ្ជាក់មួយទៀតដីដែលមកកន្លែងនេះមិនមែនជាដីសង្គមគិច្ចទេពេលដែលបងប្អូនមករស់នៅទីនេះគឺចេញបានកម្មសិទ្ធិឲ្យតែម្ដងចេញបានកម្មសិទ្ធិឲ្យតែម្ដង